ាត់ខាងដល់ក្រាតថ្ងៃនេះបាទខាងដល់ក្រាតនេះផងໄວទៅអាចទៅទៅយកមកបានទៅមួយបានមកចាកាមក500ចាខ្ញុំ10ចាកាមកបាទហើយហាយទៅអញ្ចឹងទៅអញ្ចឹងហើយខ្ញុំមកពីទៅបាទហើយទៅដល់ហ្នឹងអានេះដែរយកទៅមកឯងពីទៅលោកអីអ្នករោងចក្រអញ្ចឹងទៅបាទបាទអត់ប្រូចារបស់ខ្ញុំសុខព្រោះមួយមកខ្ញុំមកឯងខ្ញុំទៅតែនាយយកអត់ហើយណាបាទបាទបាទហើយសត្វលោកអញ្ចឹងរងឯងហ៎បាទរងឯងអីនេះអត់ដាក់ថាដាក់អីហ្នឹងមានតែឯងមកជួបគាត់ទៅអត់ឯងគាត់ម្នាក់ឯងហ្នឹងតាំងពីម៉ោងគាត់តាំងតាំងម៉ោង1ម៉ោងអីនោះនិយាយអូចាម៉ោង1ម៉ោង2ចុះនេះបកចាប់អីគេហ្នឹងគាត់ហ្នឹងហើយសំណាក់នេះខ្ញុំធ្វើការហ្នឹងដែរខ្ញុំដឹកគេមកដែរដឹកគេផ្ទះផ្ទះផ្ទះគាត់ហ្នឹងណានិយាយគេទៅណាអត់ដែរសួរគាត់មានកូនមិនចៅអត់លោកយាយអត់មានកូនទៀតបាទហើយកូនតាអត់ហ៎កូនមានកូនទៅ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 ថាកៅហ្នឹងថ្ងៃមុខក៏អត់ទៅរកឡើងតែມັນអានកន្លែងលប់លប់ណាហ៎អានេះកន្លែងគេមកគេគេមកឡើងគេមកហើយអីយ៉ាបើចាំខ្ញុំទៅលក់អាបាទបងអូជិះមកញ៉ាំតែមិនដែរទៅមកវិញទៅបាទឯងឃើញគាត់ទេខ្ញុំមើលខ្ញុំឃើញទេថ្ងៃនេះជួយជួយខោតាមទៅតាមបាទអត់ទៅតែលើចាប់ខ្ញុំបាន10មកលោកយាយគាត់មកអត់ទេកន្លែងនេះកៅបាទកៅបាទលោកគេទៅណាចាំបាទ
Yeah, bro. Yeah, bro. Yeah, bro. Yeah, bro.